បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបានចេញវីដេអូសិនមិញថាបានជ្រុះបាត់លុយគេផ្ញើខ្ញុំយកទៅដាក់ក្នុងកុងឲ្យគេពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនគាត់ឆ្ងល់ថាក្មួយមានទទួលលុយគេហ្នឹងមានរាប់ច្បាស់នៅហើយក្មួយមានច្រឡំដៃទុកនរណាអីនរណាកប៉ាល់ផ្សេងអញ្ចឹងណាខ្ញុំបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនបាទក្មួយយកមុនទទួលលុយគេហ្នឹងក្មួយរាប់លុយគេច្បាស់គឺមានក្រដាស100000 2សន្លឹកហើយក្រដាស50000ហើយនិងក្រដាស2 20000អញ្ចឹងទៅក្មួយបានយកក្នុងកប៉ាល់អញ្ចឹងណាក្មួយក៏មិននឹកស្មានថាវាជួបហេតុការណ៍បែបនេះដែលថាការធ្វើប្រហែសរបស់យើងហ្នឹងវាជ្រោះយើងជ្រោះអត់ដឹងខ្លួនអាពេលមុននឹងក្មួយដឹងថាជ្រុះបាត់លុយហ្នឹងពីដំបូងក្មួយឈប់ចូលបូមកង់ម៉ូតូចូលអីយ៉ាងសិនណាក្មួយក៏មានអារម្មណ៍ថាស្រាលកប៉ាល់ដែរពេលហ្នឹងលូកដៃចូលកប៉ាល់ហ្នឹងមានអារម្មណ៍ថាវាអត់ប៉ះលុយហ្នឹងណាមានអារម្មណ៍ថាខ្លួនឯងស្រាលកប៉ាល់ប៉ុន្តែក្មួយក៏អត់ទាន់ឆែកមើលហ្នឹងដល់ពេលទៅដល់កន្លែងយើងដាក់លុយខ្ញុំក៏បានលូកគ្រប់កប៉ាល់គឺអត់មានប៉ះបងប្អូនបាទហើយកន្លែងធ្វើម៉ូតូហ្នឹងខ្ញុំប្រយ័ត្នណាខ្ញុំមើលក្រោមមើលឆ្វេងមើលស្ដាំអញ្ចឹងទៅហ្នឹងហើយខ្លាចជិះវៀងវាជ្រុះទីបំផុតគឺវាជ្រុះដដែលហ្នឹងហើយបងប្អូនបាទហើយមិនបានថាខ្ញុំសោកស្ដាយខ្លាំងបងប្អូនបាទសម្រាប់ខ្ញុំនេះគឺវាសោកស្ដាយខ្លាំងណាស់ហ្នឹងហើយដែលខ្ញុំសោកស្ដាយបំផុតគឺខ្ញុំអត់ដែលចំណាយឬក៏ធ្វើឲ្យជ្រុះបាត់អស់36ម៉ឺនហ្នឹងវាស្មើនឹងប្រាក់ខែយើងពាក់កណ្ដាលខែដែរហ្នឹងពុកម៉ែបងប្អូនបាទអ្វីដែលខ្ញុំស្ដាយគឺខ្ញុំមិនហ៊ានស៊ីចាយចំណាយដូចជាគេផ្ដេសផ្ដាស់ដោយសារទីមួយខ្ញុំវាមានកូនដែលត្រូវបាវទឹកដោះគោពុកម៉ែបងប្អូនបាទបើសិនតែហ៊ានចាយផ្ដេសផ្ដាស់ឬក៏ប្រការណាមួយដែលយើងធ្វើជ្រុះបាត់អញ្ចឹងវាធ្វើឲ្យដូចថាអាប្រាក់ខែដែលយើងផ្ដល់ទៅរាល់ខែហ្នឹងវាធ្វើឲ្យយើងហ្នឹងចាយវាដូចថាជាទិញរបស់កូនប្រើប្រាស់អីវាមិនគ្រប់អញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងទៅបានក្មួយសោកស្ដាយហើយក្មួយក៏អរគុណពុកម៉ែបងប្អូនបាទដែលបានស្រឡាញ់ចូលចិត្តក្មួយ chat មកជួយតាម chat ជួយក្មួយទិញទួយក្តីបាទក្មួយអត់បានបញ្ជាក់ឈ្មោះទេប៉ុន្តែបានមានពុកម៉ែបងប្អូនបាទសប្បុរសជនដែលគាត់មានចិត្តកណាជួយមកក្មួយថានេះជាទឹកចិត្តរបស់គាត់ទិញទួចអីចឹងទៅជួយដើម្បីឲ្យក្មួយយកលុយនេះទៅសងគេវិញហើយខ្ញុំអរគុណពុកម៉ែបងប្អូនបាទសប្បុរសជនមែនតើហ្នឹងហើយជួយខ្ញុំដែលពេលក្នុងគ្រាខ្ញុំលំបាកបានជួយខ្ញុំដូចខ្ញុំនិយាយចឹងពុកម៉ែបងប្អូនមកគឺខ្ញុំស្ដាយខ្លាំងណាស់មែនតើពុកម៉ែបងប្អូនមកព្រោះអីមនុស្សខ្ញុំអត់ដែលហ៊ានចាយអត់ដែលហ៊ានចំណាយដល់អស់ប៉ុណ្ណឹងណាពុកម៉ែបងប្អូនបាទទោះបីខ្ញុំចំណាយក៏ត្រូវខ្ញុំមានខ្ទង់ដែលខ្ញុំត្រូវចំណាយចឹងណាពុកម៉ែបងប្អូនបាទបើសម្រាប់ខ្ញុំនេះវាអត់លុយគឺខ្ញុំស្ដាយមែនតើហ្នឹងពុកម៉ែបងប្អូនបាទហើយតែខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចលុយដែលបាត់ហើយគឺមានតែបាត់ហើយពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនគាត់ chat មកថាកុំឲ្យគិតច្រើនពេកអ្វីដែលត្រូវបាត់បង់វានឹងបាត់បង់វាមិនអាចត្រឡប់មកវិញទេអញ្ចឹងមានតាពុកម៉ែបងប្អូនបាទសប្បុរសជនគឺគាត់តែងតែជួយខ្ញុំបាទអ្នកខ្លះក៏ធ្លាប់ជួយម្ដងហើយក៏គាត់នៅតែជួយម្ដងទៀតខ្ញុំអរគុណទឹកចិត្តពួកគាត់ខ្លាំងមែនតើខ្ញុំមិនដឹងថាមានអ្វីតបស្នងទៅដល់ពួកគាត់វិញទេបាទហើយវីដេអូក្មួយនេះក៏វារៀងយូរដែរអញ្ចឹងណាហើយនិយាយបកស្រាយឲ្យពុកម៉ែបងប្អូនបានដឹងបានស្ដាប់ទៅកុំឲ្យថានិយាយខ្លីពេកអញ្ចឹងគាត់ស្ដាប់អត់ទាន់អញ្ចឹងណាហើយខ្ញុំអរគុណពុកម៉ែបងប្អូនមែនតើដែលបានជួយ share វីដេអូឬក៏ចែករំលែកវីដេអូខ្ញុំនេះបាទអរគុណ។